កំពង់ផែអន្តរជាតិជាលើកដំបូងនៅក្នុងខេត្តកោះកុងត្រូវបានដាក់ឲ្យដំណើរការសាកល្បងនៅក្នុងសប្តាហ៍នេះដោយមានការទទួលកប៉ាល់ទី1ចូលចតនៅក្នុងកំពង់ផែនេះផងដែរកំពង់ផែអន្តរជាតិលើកដំបូងនេះមានឈ្មោះថាកោះកុងផាត Management Co Ltd អប្សរណិតធ្វើសេចក្តីរាយការណ៍កំពង់ផែកោះកុងត្រូវបានដាក់ឲ្យដំណើរការសាកល្បងជាលើកដំបូងដោយមានការទទួលកប៉ាល់ទី1ចូលចតក្នុងកំពង់ផែនេះផងដែរការដាក់សាកល្បងប្រើប្រាស់កំពង់ផែកោះកុងនេះបានធ្វើឡើងកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2023ក្រោមការចូលរួមពីអភិបាលរងខេត្តលោកស្រីអេនីរីរ៉េតតំណាងក្រុមហ៊ុនវិនិយោគកំពង់ផែកោះកុងលោកកៅឡាំងបានអញ្ជើញចូលរួមក្នុងឱកាសនោះផងដែរលោកស្រីអភិបាលរងខេត្តបានថ្លែងថាកំពង់ផែកោះកុងនេះនឹងមានការតភ្ជាប់ជាមួយផ្លូវជាតិលេខ48ដែលជាសរសៃឈាមសេដ្ឋកិច្ចដ៏សំខាន់ចាប់បាយភ្ជាប់ពីក្រុងខេមរភូមិន្ទទៅកាន់ផ្លូវជាតិលេខ4លោកស្រីអភិបាលរងខេត្តជឿជាក់ថាកំពង់ផែថ្មីមួយនេះនឹងដើរតួនាទីយ៉ាងសំខាន់ដើម្បីសម្រួលដល់ការដឹកជញ្ជូនទំនិញឬផលកសិកម្មរបស់ប្រជាពលរដ្ឋដែលបាននឹងកំពុងតែប្រកបមុខរបរកសិកម្មនៅមូលដ្ឋានតំណាងក្រុមហ៊ុនលោកកៅឡាំងបានថ្លែងថាកំពង់ផែកោះកុងនេះនឹងជួយលើកទំនាក់ទំនងវិស័យសេដ្ឋកិច្ចរវាងប្រទេសកម្ពុជានិងប្រទេសចិនដើម្បីភាពរីកចម្រើនគ្រប់ផ្នែកវិស័យនិងមានការសហការដ៏រឹងមាំរវាងប្រទេសទាំងទ្វេលោកបានបញ្ជាក់ថាកំពង់ផែកោះកុងនេះនឹងផ្តល់ផលប្រយោជន៍យ៉ាងច្រើនសម្រាប់សេដ្ឋកិច្ចកម្ពុជាតាមរយៈការបើកច្រកនាំចេញទំនិញបន្ថែមនិងទាក់ទាញអ្នកវិនិយោគឲ្យមកបើករោងចក្រផលិតនៅកម្ពុជានិងនាំចេញទៅលក់នៅក្រៅប្រទេស